Yes. Okay, so say up near any. Chi tam phu. Ooh, ke cham yeung. Tai tai dang ok. Chap ai bi blok ah, ngơ bi blom tau hien ti chot chou hien na. Man nai na mai. Ot tau hien ot dei dei ot chaet hien ot chae. Po ma ma ke ot ton te mau, ma ke ot. Ke te mau. Ke te mau na ke. Ke te mau na ke. Oh, te mau. Ôi, phòng bao cả đây rồi, vừa khác. Perfect. Đây có thua không? Học sắp có bà chị này học sắp. Ồ, tiền thì găng tiền, bây giờ học bán thế nào? Thì học sắp bàn. Hà sắp bàn. No, oh no, hà sắp, học sắp bàn. Học sắp bàn, học sắp ở đây. Thì học sắp mà. เซเทโอเคไปๆๆโอ้ยเหลือน่ะจ๋าดิเหรอล่ะออกสัปดาห์ไม่มันหอบไปอ่านหน่อยเนี่ยโอ้ยอะไรฮะตะเลือนี่ก็ไงชอบเหมือนไปตื้อเลื่อนหมอกคนหมู่เคยนะคนเอ้ยเก็บบ่เคยบ่เคยเอ้ยตะมนต์กว่าตะเบอร์คาริสันเบอร์คาริสันให้มาไอ้ป้าไอ้ตะมนต์บ้านไปนะไปนะ เฮ้อว่านี่ปาฟ้าติดจังได๋ก็เอ้ยมาเชิญมั้ยมาเติมหม่องจําเอาเกตซะเฮ้ยเติมหม่องนี่อ่ะบัดนี่อัดก็อัดอะยังเฮาไปจ้องชื่อผู้ให้ฮะไปญาติเติมจะจวบมาจะจวบไอ้ได้เห็นตะซอเต็กบ่ Yes เอ้ยมันเกจิตะพระเพียรสวัสดิ์เก็บบัตรมาเลยนั่งเติมไม่เก้าเออเพื่อสมบูรณ์มวยเฮ้ยเฮ้ยฮักซับมันฮักซับมันสิที่ที่ฮักซับมันฮักซับมันป่ะฮักซับป่ะฮักซับมันฮักซับมันจีจีเรื่องอะไรฮักซับฮักซับอะไรฮักซับจิปัน ฮักซับมันอะไรฮักซับมัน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 ฮักซับ
luôn. Ok. Ủa bà pha thật ấy chẳng thấy kể. Ê nhưng chơi pha ngô qua tê cá. Bà pha ngô pha ấy ấy. Ê tụi món tư à. Bà nhớ ạch cô nơi ấy à. Rồi học sắp á bà học sắp. Bà học sắp. Nó qua cao nào miền ngài tê phòng. Bà cao bàn tích tích. Khó khá hả nữa. Qua cao tích tích. Học tích tích ba ngày. Ok. Ready cycle. Oh. Oh, mày sẽ tắt áo mi đi ạ. Sẽ tắt áo nhóm ở ngay đi ạ. Mấy. Oh, ba, sẽ tắt áo nhóm ấy ba. Tắt áo nhóm ngay trong thiệp tắt bệnh đất tê. Oh, tắt áo nhóm á. Tắt áo nhóm mấy ba. Áo nhóm ngay sao. Ok guys. Ở bọn máu. អត់មានការជំនាញឡើងស្គ្រូបាត់តាន់សិនប្រហែលមិនជឿជំនាញបានអីបឋមចាប់ជំនាញជុំទៅការប្រមត់បឋមទៀតតែអ្នកគាត់ធ្វើដំណើរឆ្លងកាត់ទីតាំងចំណុចការហេតុសូមមេត្តាប្រុងប្រយ័ត្នទាំងអស់ក្នុងមើលរកការបើកបរណាថាយ៉ាងណាអត់បានមើលរឿងទាំងមើលរឿងអូយ៉ាងនេះគាត់ថាចោចច្រើនទៅតាមទាំងឯងមកមកដល់ដែរខ្លួនឯងអត់ខ្លាំងដោយថ្ងៃសែនក្បាលទឹកទីណាអូយ៉ាងនេះគាត់ទាំងទីមកពងមួយមេទីហ្វាយយ៉ាងហ្វាយយ៉ា
ស្រាផែនដីបងប្អូនបាទស្រាផែនដីឬក៏ធ្លុះលេផែនដីទេសាប់ដែរបងប្អូនបានតិចទៀតដល់ពិភពលោកមិនដឹងស្អីស្អីទេបងប្អូនអើយបាន
ខ្ញុំហៅយើងហ្នឹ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 ងហ
นี่ยก็ป้อนแต่ชิ้นงานตั้งมันก็ตั้งDon't do that.ល្បឿននៃព្យុះសង្ឃរាដែលវាប្រហាខ្លាំងហើយល្បឿនរបស់វាកើនឡើងរហូតដល់ទៅ250គីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងខ្ញុំរយៈពេល1ម៉ោងព្យុះ Henry ដែលយើងប្រភាសាថាជាព្យុះសង្ឃរាបាទព្យុះកំណាចដល់ប្រហាខ្លាំងបំផុតបងប្អូនយើងសូមបញ្ជាក់ថាធម្មតាព្យុះដូចដែរធម្មតាព្យុះអីផ្សេងផ្សេងធម្មតាឬក៏ព្យុះសង្ឃរានឹងវាអត់ល្បឿនធម្មតាបាទសញ្ញាគីឡូម៉ែត្រក្នុងរយៈពេល1ម៉ោងហើយបាទបាទហើយថ្ងៃមុននៅទីនេះខ្ញុំផ្លេចឈ្មោះអត់ទេបងប្អូនញ៉ាំយាយឲ្យស្ញាមមកយាយចង់ធ្វើអីយាយសង្កាយទៅដែរងន់ហើយពេលប៉ាបើកឡានកណៃនៅភីងកណៃរូបចាប៉ាចាប៉ាអាបងក្រអូអាបងក្រឈប់យាយទៅសាប់សម្រាប់តាក់ជាកនៅក្នុងរយៈពេលចាប៉ាចាប៉ាឈប់យាយចង់បើឈប់យាយនៅស្ងៀមនៅស្ងៀមអីអាចចាប៉ាមកបណ្ដាអូពីបងអីយាយនៅស្ងៀមនៅអីហ្នឹងអញ្ចឹងកណៃចាប៉ាដែរអាយ៉ាយ៉ាបងណា B Yes ពីតែម្ដងសបាទតិចម្ដងតិចគឺនៅប្រទេសចិនការជួបនៅហឺណានប្រទេសចិនដងគេផ្ដោតមកមានមកអីគេថាប្រជាពលរដ្ឋព្យាយាមកុំចាក់ចេញក្រៅផ្ទះបាទបាទទោះបីជាស្ថានភាពថាចំនួនជនលិចឬក៏អី Facebook នេះយើងជិះឲ្យមិញហើយនេះ Facebook C អីអត់ការងារថាអត់ឯងមកហ្វាមកឯងបញ្ចាំភ្នែកដាក់អញចុះជាភ្នែកដល់កូនបាទបងឯងបើមិនព្រមមកបាក់ពោះខំដឹងណាឆែកណាតែអេចេះទៀតហ្នឹងអាអ្នកបាហ្វាអញក៏បាហែងចាំងភ្នែកអស់ហើយដួយមកជួយមកអើយចេះទៅណាមកពីបាហ្វាចាក់ជេគង់ជួយគេឲ្យជេទៅណាពួកខ្ញុំទៅជែកវាបាហ្វាអូកណ្ដាញជេអញ្ចឹងជាមួយធំឡើងជេដូចជុះពួកវាបាហ្វាដាក់យើងចាំងចង់ខៀវភ្នែកហីមិនយកឲ្យជេណាខ្ញុំមើល YouTube ទៀតបាទដកទូរស័ព្ទតែដកទូរស័ព្ទហ្នឹងអាមើលគេជេគ្នាបាទដកទូរស័ព្ទអាចទៅសាយាគេមកកៅអីអគេមកសិនមកយើងទៅឃើញរូបភាពនៅពេលដែលយើងនៅក្នុងផ្ទះអាខ្យល់វាគួចទៅឯកូនតែគាត់ឈប់យាយឈប់យាយអញ្ចឹងទៀតណាកូនចឹងឥឡូវនេះយើងចាប់ដើមមានហ្នឹងពុកកពុតទៅឈឺផងអារម្មណ៍ថាអារូបភាពឬក៏រឿងហ្នឹងមកគេខ្លួនយើងទៅតិចម្ដងតិចម្ដងតិចមកហ្មងបាទជិះពីញ៉ាំកូននេះយាយគូចូលហ៎យ៉ាស់អញ្ចឹងអីមែនទេបាទអីងាយនេះវិញមិនស្អីគេណាលីណាលីលុយមែននៅផ្ទះអសងទីអានេះមិនស្អីគេនៅអសងទីអាសងទីផ្លាស់បដូរអាកាសធាតុពីក្តៅខ្លាំងហើយដល់នេះអត់ឡើយទេជាក់ខ្លាំងបើក្នុងរយៈពេលតែ2អីបើសិអ្វីបានដល់ងាយនោះដាក់ដួតទៅសិអ្វីណាត្រាំបានបាទទៅរត់ឆ្លប់សិអ្វីស្គាល់ទទួលយកអាកាសធាតុបានហើយសូមរៀងកាយរបស់មនុស្សសម្រាប់សម្រាប់ទៀតទៅមកគេមកយឺតទេបាទវាលឿនខ្លាំងពេកវាយឺតចាប់បកាច់ហើយបាយចង់ជុំយាយអីខ្ញុំទៅហីមកដល់ផ្លៃទៅជាតំបន់កុយជួយខ្ញុំជាធ្វើបានបានអញ្ចឹងអីកម្រាស់តកហ្នឹងបាទនេះទៅមកអើបាទកម្រាស់តកទៅកម្រាស់តកដែលធ្លាក់គេមកយឺនទៅដបផ្ទះពជាពលរដ្ឋហើយនឹងកម្រាស់តកដែលអូគេបាសាដាក់យើងទៀតមជ្ឈមណ្ឌលផ្លូវសាធារណៈមជ្ឈមណ្ឌលធ្វើដំណើរទូទៅរបស់ពជាពលរដ្ឋហ្នឹងកម្រាស់តកហូតដល់ទៅ2ម៉ែត្របាទឃើញគូនខ្ញុំប្រាប់ឲ្យប្រាប់ទៀតពុកចាស់ហើយយាយក៏ចាស់ដែរបាយជាមករងផលប៉ះពាល់ឲ្យត្រជាក់បានឈប់ឈប់បាទឈប់ឈប់ថ្ងៃនេះវាផ្លាស់ប្ដូរលឿនខ្លាំងមែនទែនហើយវាប្រែប្រួលអាកាសធាតុខ្លាំងរហូតដល់ធ្វើឲ្យពជាពលរដ្ឋខ្លាំងគាត់អត់អាចគេហៅថាសម្របខ្លួនជាមួយនឹងអាកាសធាតុដែលប្រែប្រួលលឿនរហ័សដល់ថ្នាក់ហ្នឹងហើយជាប្រិមត្តជើងនៅប្រទេសបារាំងបារាំងនៅទីក្រុងពីណាពីណានៅខាងប្រទេសបារាំងហ្នឹងគឺទឹកចំនួនជន់លិចនេះទឹកចំនួនជន់លិចហ្នឹងវាមកមិនមែនតែទឹកធម្មតាមកជាមួយនឹងបាទពួកល្បាមអីផ្សេងៗពួកល្បាមហ្នឹងដោយសារអីទឹកចំនួនហ្នឹងវាលឿនខ្លាំងបាទបាទវាបុកមកសង្ខេបម្ដងដល់ចឹងទៅវាធ្វើឲ្យដាច់ដោចនៅផ្លូវហេដ្ឋារចនាសម្ព័ន្ធចឹងទៅវាធ្វើឲ្យទៅជាល្អកកកាយទៅជាល្បាយល្បាបាទពួកអីចឹងទៅវាមិនមែនមកព្រមតែល្បាអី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 ចាក់អីមែនទីដល់ណាឃើញហ្នឹងពីចាក់ទៅពិសេសអកូនណាអកូនណាអីអីកូននេះឆាប់ទៅសុខពុកហើយអកូនណា